សួស្តីប្រិយមិត្តភានស្ពតទាំងអស់គ្នាវិលមកវិញជាថ្មីជាមួយនឹងកម្មវិធីព័ត៌មានប្រចាំថ្ងៃព័ត៌មានប្រចាំថ្ងៃរបស់ PHANITH Sport នៅថ្ងៃនេះមានដូចតទៅ Messi ស្តាយក្រោយដែលកាលពីជាង10ឆ្នាំមុនមិនបានដូរឲ្យជាមួយកីឡាកររៀល2រូបនេះ Lionel Messi រយៈពេលប្រមាណឆ្នាំចុងក្រោយគេសង្កេតឃើញរមែងមានការដោះដូរឲ្យក្រោយចប់ការប្រកួតនីមួយៗជាមួយកំពូលកីឡាករជាច្រើនដែលនៅក្នុងបន្ទប់តាំងសម្លៀកបំពាក់របស់លោកមានឈ្មោះកីឡាករជម្រើសជាតិនិងក្លឹបលំដាប់ពិភពលោករាប់មិនអស់យ៉ាងណាថ្មីៗនេះកីឡាករសង្ទីនបាននិយាយពីពេលវេលាកន្លងផុតទៅដល់គួរឲ្យសោកស្ដាយនោះគឺការដោះដូរអាវជាមួយកីឡាករនៅក្លឹប R. Madrid ដែលលោកគួរតែធ្វើការពីជាង10ឆ្នាំមុនព្រោះអ្នកទាំងនោះពេលនេះចូលនិវត្តន៍អស់ហើយ Messi បាននិយាយបែបនេះថាខ្ញុំចាប់ផ្ដើមចូលចិត្តអាវរបស់កីឡាករនិងរបស់អនុសាវរីយ៍នៅពេលដែលខ្ញុំចូលដល់វ័យចំណាស់បន្តិចដោយពីមុនមកខ្ញុំមិនសូវចាប់អារម្មណ៍រឿងនឹងទេហើយខ្ញុំពិតជាសោកស្ដាយដែលមិនបានសូមអាវកីឡាករមួយចំនួនដែលខ្ញុំធ្លាប់បានលេងប៉ះកាលពីនៅក្មេងដូចជា Ronaldo និង Roberto Carlos ដែលខ្ញុំប្រហែលជាចូលចិត្តអាវរបស់ពួកគេខ្លាំងជាអំឡុងពេលចំនួន Ronaldo, Nazar Siro និង Roberto Carlos នៅឈរជើងឲ្យ Real Madrid កាលនោះ Messi ទើបតែមានអាយុ20ឆ្នាំស្ដើងប៉ុណ្ណោះហើយគេមិនទាន់ក្លាយជាកីឡាករលេចធ្លោដូចពេលបច្ចុប្បន្នដែរទោះបីមិនបានជើងឯក Serie A តែតារាឆ្នើមរបស់ Juventus រូបនេះសរសើរចំពោះការដឹកនាំរបស់លោក Pirlo ពេញមាត់ថាខ្សែការពារឆេលនីបាននិយាយថាកីឡាករទាំងអស់របស់ជូវិនទូសពិតជារីករាយខ្លាំងណាស់សម្រាប់ឆ្នាំដំបូងរបស់លោកអង់ត្រេពីឡូមកដឹកនាំនៅទីនេះជាមួយគ្នានេះដែរបន្ទាប់ពីការប្រកួតបញ្ចប់ទល់នឹងក្រុមបូឡូណាកាលពីថ្ងៃអាទិត្យកន្លងទៅគាត់បានបញ្ជាក់ច្បាស់ហើយថាក្រុមជូវិនទូសមានកៅអីដើម្បីលេង UEFA Champions League នៅរដូវកាលក្រោយជាការពិតណាស់ក្រុមសែបង្កងស្ទើរតែបាត់បង់ឱកាសប្រជែងតំណែងក្រុមកំពូលទាំង4នៅក្នុងក្របខ័ណ្ឌ Serie A ទៅហើយប៉ុន្តែរឿងល្អមែនទែនដែលនៅចុងក្រោយក្លឹបយក្សរបស់អ៊ីតាលីមួយនេះបានទទួលបានជ័យជំនះ3ប្រកួតទួនគ្នាទៅទឹមនឹងនេះឆេលនីបានសារភាពថាការពីប្រមាណសប្តាហ៍មុនគាត់ពិតជាគ្មានសង្ឃឹមថាអាចមានឱកាសលេងនៅ UEFA Champions League បានទេប៉ុន្តែពេលនេះគាត់ពិតជាពេញចិត្តខ្លាំងណាស់ដែលអាចទទួលបានលទ្ធផលវិជ្ជមានមកវិញទោះបីជាយ៉ាងណាក៏ដោយអនាគតរបស់អ្នកចាត់ការសញ្ជាតិអ៊ីតាលីក្នុងការស្នាក់នៅទីក្រុងធូរីនកំពុងតែមានភាពស្រពិចស្រពិលនៅឡើយហើយក្នុងនោះក៏មានពាក្យចចាមអារ៉ាមមួយចំនួនបានលើកឡើងថាក្លឹបកំពុងស្វែងរកគ្រូបង្វឹកថ្មីដែលស័ក្តិសមដើម្បីជំនួសតំណែងរបស់លោក Pirlo ថ្លែងប្រាប់គេហទំព័រដានខ្សែការពារកណ្ដាលរបស់ក្រុមសៃបង្កងជូវិនទូសបាននិយាយដូចនេះថាយើងពិតជារីករាយណាស់ជាមួយគ្រូបង្វឹករបស់យើងវាជារដូវកាលដំបូងសម្រាប់គាត់ពិតណាស់វាមិនងាយស្រួលទេយើងបានអស់សង្ឃឹមទៅហើយការពី15ថ្ងៃមុនបន្ទាប់ពីចាញ់ក្រុម AC Milan ខ្ញុំគិតហើយគិតទៀតថាវានឹងមិនអាចទៅរួចទេប្រសិនបើយើងមានការបដិញ្ញាចិត្តបន្ថែមសម្រាប់រដូវកាលនេះប្រកបណាស់យើងប្រហែលជាមិនអាចជួបស្ថានភាពបែបនេះទេប៉ុន្តែយើងក៏មិនប្រឆាំងនឹងអ្វីដែរក្រុម Inter Milan គឺសមនឹងឈ្នះពានមួយនេះហើយយើងបានឈ្នះពាន2ក្នុងមួយរដូវកាលនេះហើយយើងក៏បានកៅអីដើម្បីទៅលេង Champions League នៅរដូវកាលក្រោយផងដែរថ្ងៃនេះយើងលេងដើម្បីពីរដូវកាលនេះជាសម្ដីរបស់ខ្សែការពារឆេលនីនៅរៀម៉ាឌ្រីតរបួសពេក Hazard កំពុងស្វែងរកឱកាសត្រឡប់ទៅ Chelsea វិញសារព័ត៌មានមួយបានអះអាងថា Eden Hazard កំពុងតែស្វែងរកការវិលត្រឡប់ទៅរកកន្លែងដែលប្រកបអាជីពដ៏អស្ចារ្យរបស់គាត់វិញខ្សែប្រយុទ្ធសញ្ជាតិ Basic វ័យ30ឆ្នាំរូបនេះបានចំណាយពេលពីរដូវកាលដែរភាគច្រើនគឺរបួសនៅក្នុងប្រទេសអេស្ប៉ាញនិងចង់វិលត្រឡប់មកកាន់កីឡាឋាន Stamford Bridge ពលគឺចង់ទៅលេងឯក្រុមតៅខៀវ Chelsea វិញក្នុងគោលបំណងស្វែងរកពេលវេលាដ៏អស្ចារ្យរបស់ខ្លួនដែលបាត់បង់មកវិញសូមជម្រាបផងដែរថា Eden Hazard បានផ្លាស់ទៅលេងនៅក្លឹប Real Madrid ក្នុងតម្លៃកប់ពពក100លានអឺរ៉ូពីក្លឹបយក្សអង់គ្លេស Chelsea កាលពីឆ្នាំ2019ក្នុងគោលបំណងមកជំនួសតំណែងរបស់ Cristiano Ronaldo ប៉ុន្តែវាហាក់មិនដូចជាការរំពឹងទុកនោះទេចាប់តាំងពីពេលចូលរួមជាមួយក្រុមអេស្ប៉ាញមក Hazard មិនទាន់បង្ហាញទម្រង់លេងល្អបំផុតរបស់គាត់ទេដែលភាគច្រើនជួបតែបញ្ហារបួសក្រៅឈោងបានកំណត់ត្រាថ្មីមួយនេះមតិភាគច្រើននិយាយថា Ronaldo នៅតែល្អជាង Messi
ការប្រៀបធៀបរវាងគ្រីស្ទីណូរ៉ូណាល់ដូនិងលីអូណែលមេស៊ីមិនអាចបញ្ចប់ទៅបាននោះទេដរាបណាពួកគេទាំងពីរនៅបន្តឈរជើងក្នុងវិស័យបាល់ទាត់វាជារឿងធម្មតាដែលការប្រជែងការប្រៀបធៀបរមែងកើតឡើងពីសំណាក់អ្នកគ្រប់គ្រងរបស់ពួកគេទាំងពីរថ្មីៗនេះកាន់តែក្តៅកគុកនៅពេលដែល CR7 ទើបតែឈោងបានកំណត់ត្រាខ្លាចឈ្មោះជា Top Scorer នៅលីកអ៊ីតាលី Serie A ដែលនាំឲ្យលោកខ្លាចជាបរិសុទ្ធដំបូងក្នុងលោកដែលអាចរកគ្រាប់បាល់បានច្រើនបំផុតប្រចាំរដូវកាលនៅលីកកំពូលទាំង3ផ្សេងពីគ្នាមាន La Liga, Serie A និង Premier League ហើយគ្មានអ្នកណាអាចធ្វើបានដូចលោកឡើយពាក់ព័ន្ធនឹងរឿងរ៉ាវទាំងនេះសំបីតែ Pierre Morgan ដែលជាអ្នកអធិប្បាយលើប៉ុស្តិ៍ទូរទស្សន៍ដ៏ល្បីឈ្មោះមួយក៏និយាយថា Messi ជាកីឡាករដ៏អស្ចារ្យតែគេមិនធ្លាប់ប្រជែងលីកដទៃផ្សេងទៀតដូច Ronaldo នោះឡើយដោយហេតុផលនេះហើយដែរគ្រីស្ទីណូនៅតែជាកីឡាករល្អបំផុតគ្រប់ពេលវេលាគូបញ្ជាក់ថារដូវកាលនេះ Messi ក៏នៅតែជា Top Scorer ក្នុងក្របខ័ណ្ឌ La Liga ដោយគេរកគ្រាប់បាល់បាន30គ្រាប់ឲ្យក្លឹប Barcelona ខណៈដែល Ronaldo នៅ Serie A រកបាន29គ្រាប់អនាគតរបស់អ្នកទាំងពីរស្ថិតក្រោមមន្ទិលសង្ស័យថាអាចទេទៅលេងក្លឹបថ្មីនៅពេលខាងមុខជាពិសេសគឺអំថាន់អតីតគ្រូបាសេប្រាប់ហេតុផលដែលមិនអាចដាក់ឈ្មោះកីឡាកររៀលសំបីតែម្នាក់ក្នុងជម្រើសជាតិអេស្ប៉ាញនៅយូរ៉ូ2020ដែលត្រូវប្រកួតនៅថ្ងៃទី11មិថុនាខាងមុខសម្រាប់ក្រុមជម្រើសជាតិអេស្ប៉ាញគឺគ្មានឈ្មោះកីឡាករនៅក្លឹបរៀលម៉ាឌ្រីដនោះទេដោយសំបីតែម្នាក់ហើយការអវត្តមានដ៏ធំបំផុតនោះគឺខ្សែការពារកណ្ដាល Sergio Ramosនិងខ្សែការពារស្លាប់ Dani Carvajalពាក់ព័ន្ធនឹងការដែលមិនជ្រើសរើសកីឡាកររៀលម៉ាឌ្រីដមកចូលរួមក្នុងបញ្ជី24រូបលោកលូវីសអេមរិកជាអ្នកចាត់ការជម្រើសជាតិអេស្ប៉ាញបាននិយាយបែបនេះថាបាល់កាវចាល់និងរ៉ាម៉ូសគេលេងបានច្រើនជាងនេះប្រហែលជាគេជាប់ឈ្មោះក្នុងបញ្ជីហើយដែលខ្ញុំយល់ថាក្លឹបតែងតែចង់ឲ្យកីឡាកររបស់ពួកគេគោមកលេងនៅក្នុងជម្រើសជាតិហើយក្លឹបខ្លះគោមិនចង់នោះដែរព្រោះវាជាប់គាំងនៅការប្រកួតរបស់ពួកគេហើយពួកគេនេះមិនមានឈ្មោះក៏ដោយសាររបួសកន្លងមកដូចជាលោកអេមរិកបានលើកឡើងទាំងរ៉ាម៉ូសនិងកាវចាល់សុទ្ធតែមិនសូវបានលេងជាប់លាប់ឲ្យរៀលម៉ាឌ្រីដដូចគ្នានៅរដូវកាល2020-2021ដោយរ៉ាម៉ូសបង្ហាញខ្លួនត្រឹមតែជាង1700នាទីខណៈកាវចាល់បង្ហាញខ្លួនជាង1100នាទីស្របពេលដែលកីឡាករសកម្មទូទៅច្រើនជាង3000នាទីឯណោះក្នុងការឈរជើងពេញមួយរដូវកាលប៉ុន្តែក៏មានមតិខ្លះជឿថាដែលលោកអេមរិកធ្លាប់ជាអតីតអ្នកចាត់ការក្លឹបបាសេឡូណាតែជាគូប្រជែងរបស់រៀលម៉ាឌ្រីដទើបលោកធ្វើការជ្រើសរើសបែបហ្នឹងចុះសម្រាប់មតិអ្នករាល់គ្នាជល់ឃើញបែបណាដែរសូមខមមិននៅខាងក្រោមសាឡិចអមដំណើរជាមួយ Man United ទៅផ្ដល់កម្លាំងចិត្តសម្រាប់ការប្រកួតដាច់រដ្ឋ USL លោកអូឡេកណឺសូជាកំពុងព្យាយាមធ្វើត្រាប់តាមឆ្នាំ1999គណៈលោកតាសាឡិចហ្វ័រកូសិននឹងអមដំណើរជាមួយ Man United ទៅប្រកួតវគ្គដាច់ព្រាត់ Europa League ទល់នឹង Villarreal នៅ Zidane Manchester United អាចឈ្នះពានរង្វាន់ជាលើកដំបូងក្នុងយុគសម័យរបស់លោកសូហ្វជាក្រុមបីសាច់ក្រហមបានចាក់ចេញពីទឹកដីអង់គ្លេសនៅថ្ងៃពុធដោយសម្រាប់ការប្រកួតនៅថ្ងៃច័ន្ទហើយអតីតគ្រូបង្វឹកលោកហ្វ័រកូសិនក៏បានធ្វើដំណើរតាមជើងយន្តហោះហើរនោះផងដែរគណៈពេលដែលលោក Ferguson ជាគ្រូបង្វឹកដែលជួយឲ្យក្លឹបឈ្នះពានជាច្រើនក្នុងប្រវត្តិសាស្ត្ររបស់ពួកគេហើយលោក Sofia បានដើរតួនាទីយ៉ាងសំខាន់ក្រោមការគ្រប់គ្រងរបស់បារ៉ាស្កុតឡែនរូបនេះអំឡុងពេលនោះផងដែរពេលវេលាដ៏អស្ចារ្យបំផុតរបស់លោក Sofia បានកើតឡើងនៅទឹកដីខេមនូរបស់ Barcelona ក្នុងឆ្នាំ1999នាពេលដែល Man United បានសុទ្ធបាល់បញ្ចូលទី2គ្រាប់ដើម្បីផ្ដួលក្រុមបាយ័រ munich 2-1ក្នុងការប្រកួតវគ្គដាច់ព្រាត់ក្របខ័ណ្ឌ UEFA Champions League ហើយជ័យជំនះនោះក៏បានរួមចំណែករបស់លោកគ្រូសញ្ជាតិ Norwell ខាងលើផងដែរតែទោះជាយ៉ាងណាឥឡូវនេះ Manchester United ស្ថិតក្រោមការដឹកនាំរបស់លោក Solskjaer ប៉ុន្តែលោក Ferguson បានទៅផ្ដល់កម្លាំងចិត្តផ្ទាល់ហើយអាចផ្ដល់គំនិតយោបល់នៅពេលចាំបាច់ណាមួយក៏ថាបាននៅថ្ងៃចុងក្រោយពេបទម្លាយចំចំថា Aguero ប្រហែលនឹងចូលរួមនៅក្លឹបថ្មីមួយនេះរដូវកាល 2020-2021 បានបញ្ចប់ហើយក្រោយក្រុមទាំងអស់
សម្រាប់លើកពានរង្វាន់ក៏ដល់ពេលដែលកីឡាករសម្រាប់ពីអនាគតរបស់ពួកគេវិញម្ដងជាស្ដែងដោយក្លឹប Man City មាន Sergio Aguero ដែលអ្នកគាំទ្រជាច្រើនចង់ដឹងថានឹងចាក់ចេញទៅក្លឹបថ្មីមួយណាវាជារឿងដ៏ភ្ញាក់ផ្អើលដែលលោក Pep Guardiola បានទម្លាយការពីយុគមិននេះពាក់ព័ន្ធនឹងទ្រនំថ្មីរបស់កីឡាករអាសង់ទីនហើយនោះគឺជាក្លឹប Barcelona នៅឯប្រទេសអេស្ប៉ាញប្រាប់សារព័ត៌មាន BBC ក្រោយមេសធីឈ្នះ 5-0 ទៅលើ Everton អ្នកចាត់ការ Guardiola និយាយថាប្រហែលខ្ញុំទម្លាយនឹងអាចកំបាំងមួយហើយដោយគេគៀកនឹងចូលរួមក្លឹបថ្មីក្នុងបេះដូងរបស់ខ្ញុំហើយនោះគឺ Barcelona ពលគឺគេនឹងចូលរួមជាមួយនឹងកំពូលកីឡាករល្អបំផុតគ្រប់ពេលវេលានោះគឺ Messi ហើយខ្ញុំច្បាស់ថានឹងរីករាយនាពេលនោះគណៈដែរ Barcelona នឹងរឹងមាំជាងពេលមុនពេលមានវត្តមានរបស់គេផងដែរគួររំលឹកថាកីឡាករវ័យ32ឆ្នាំបានចូលរួមជាមួយ Man City តាំងពីខែកក្កដាឆ្នាំ2011ដល់ចន្លោះពេលជិត10ឆ្នាំមកនេះគេបង្ហាញខ្លួនសរុប389ប្រកួតរកបាន260គ្រាប់និងអាស៊ី73លើកគេបានជាប់ឈ្មោះជាកីឡាករដែលរកគ្រាប់បាល់ច្រើនជាងគេបំផុតនៅ Premier League ឲ្យក្លឹបទួលមាន184គ្រាប់យកគ្នាទាំងវ៉េរូនីទៀតផងតារាម៉ូបាននិយាយអ្វីខ្លះបន្ទាប់ពីមិនមានឈ្មោះក៏ហៅចូលជម្រើសជាតិដោយរ៉ាម៉ូបានបង្ហោះសាររបស់គាត់នៅក្នុង Instagram របស់លោកថាបន្ទាប់ពីរយៈពេល 2-3 ខែដល់លំបាកហើយនៅក្នុងរដូវកាលដ៏ចម្លែកមិនដូចអ្វីដែលខ្ញុំធ្លាប់មាននៅក្នុងអាជីពរបស់ខ្ញុំរហូតមកដល់ការខកខាននៅយូរ៉ូខ្ញុំបានតស៊ូនឹងធ្វើការរាល់ថ្ងៃទាំងរាងកាយនិងប្រលឹងដើម្បីអាចឈានដល់ 100% សម្រាប់រៀលម៉ាឌ្រីតនិងក្រុមជម្រើសជាតិប៉ុន្តែអ្វីមិនអាចដំណើរការដូចអ្វីដែលយើងចង់បាននោះទេវាធ្វើឲ្យខ្ញុំឈឺចាប់ណាស់ដែលមិនអាចជួយក្រុមរបស់ខ្ញុំនិងមិនឲ្យលេងឲ្យអេស្ប៉ាញក្នុងករណីនេះរឿងដែលល្អបំផុតត្រូវធ្វើគឺសម្រាប់ជាបាល់ឡើងវិញហើយត្រឡប់មកវិញនៅឆ្នាំក្រោយដូចដែលយើងបានធ្វើវាឈឺចាំណាស់ដែលមិនបានតំណាងឲ្យប្រទេសរបស់អ្នកប៉ុន្តែត្រូវមានភាពស្មោះត្រង់និងយោគយល់សូមជូនពរឲ្យមិត្តរួមក្រុមទាំងអស់ជួបតែសំណាងល្អនិងសង្ឃឹមថាយើងនឹងមានការសហការប្រកួតយូរ៉ូដ៏អស្ចារ្យខ្ញុំនឹងធ្វើជាអ្នកគ្រប់គ្រងម្នាក់ទៀតអបអរសាទរពីផ្ទះ